ตาบองโปนหนึ่งเต้ทารถยนต์ของบองโปนหนึ่งออกคันนี้คือวิมินสระสำคัญนะขนมการบาดบอเลยจะเลยช่วยថ្ងៃនេះខ្ញុំសូមលើកយកគ្រឿងបង្គុំគ្រឿងក្រោមរបស់រថយន្តដែលជាបញ្ហាមួយដែលបងប្អូនត្រូវតែដឹងដើម្បីជាបទពិសោធន៍ក្នុងការប្រើប្រាស់រថយន្តរបស់បងប្អូនខ្ញុំបាទជាជាងបច្ចេកទេសទូទៅនៅក្រាស់ A+ ខ្ញុំនឹងបកធ្វើបទបង្ហាញតាក់ទងជាមួយនឹងការថែទាំនៅគ្រឿងបន្លាស់រថយន្តនៅខាងក្រោមរបស់រថយន្តតែម្ដងបាទបាទជាក់ស្ដែងគឺគ្រឿងបង្គុំរថយន្តទាំងអស់គឺមានសារៈសំខាន់ទាំងអស់មិនថាម៉ាស៊ីនរថយន្តក៏ដូចជាជាងក្រោមរថយន្តគឺមានសារៈសំខាន់នៅក្នុងការបើកបរនៅលើផ្លូវជិតនិងផ្លូវឆ្ងាយហើយដូច្នេះខ្ញុំសូមបកស្រាយនៅពាក់ព័ន្ធជាមួយនឹងបញ្ហាគ្រឿងក្រោមដែលវានឹងមានការធ្វើទុកច្រើនជាងគ្រឿងបង្គុំផ្សេងផ្សេងដោយសារតែយើងជិះនៅផ្លូវជិតនិងផ្លូវឆ្ងាយច្រើនគឺវាធ្វើឲ្យមានបញ្ហាទៅលើគ្រឿងបង្គុំខាងក្រោមវាមានដូចជារទិលម៉ែតរទិលខ្លោងម៉ែតហើយនឹងបូមហើយស្បែកប្រាំងគឺជាគ្រឿងបង្គុំមួយដែលមានសារៈសំខាន់បំផុតនៅក្នុងការបើកបររបស់បងប្អូនអតិជនបាទរទិលម៉ែតគឺវាផ្ដោតសំខាន់ទៅលើចង្កូតពេលដែលរទិលវាមានបញ្ហារលុងឬក៏វាធ្វើຕົកគឺវាធ្វើឲ្យចង្កូតទាញឬក៏វាមានបញ្ហាចង្កូតមិនស្មើតាក់ទងជាមួយរទិលម៉ែតនិងម៉ែតតាក់ទងជាមួយនឹងរទិលខ្លងគឺជាជើងគឺជាលំនឹងຕົកមួយដើម្បីកុំឲ្យខ្លងរថយន្តគឺវាសម្រាប់ຕົកទៅលើបង្គុំដែលច្រែងជាមួយនឹងបូមបើមិនជារទិលខ្លងវាຕົកពេលដែលរទិលខ្លងមានបញ្ហាវានឹងធ្វើឲ្យមានលឺសំឡេងរំខានទៅដល់តួក្នុងឡានបន្ទាប់ពីរទិលខ្លងគឺបូមតែម្ដងបាទបូមនេះគឺវាមានបញ្ហាច្រើនដោយសារតែបូមគឺវាមានផ្ដោតទៅលើគុណភាពបើបូមមានគុណភាពគឺយើងប្រើប្រាស់បានយូរបូមគឺវាមានគ្រឿងបង្គុំនៅក្នុងបូមគឺវាមានកៅស៊ូបូមវាមានក្បាលចានបូមនិងរ៉ូសឺបូមក៏ដូចជាជើងបូមផ្សេងៗទៀតបាទតាក់ទងជាមួយនឹងបូមគឺបើយើងប្រើផលិតផលដែលមានគុណភាពគឺប្រកបជាយើងប្រើប្រាស់បានយូរហើយព្រោះបូមគឺផលិតផលដែលមានគុណភាពគឺយើងអាចប្រើរយៈពេលបានយូរជាងផលិតផលដែលគ្មានគុណភាពហើយបូមបើសិនជាបញ្ហាដែលវាជាចម្បងគឺដោយសារតែបញ្ហាទី1គឺរទិលកៅស៊ូស្រោបបូមរបស់យើងដាច់ឬក៏រហែកពេលដែលវារហែកគឺយើងអាចបានពិនិត្យមើលពេលនោះគឺវាមានធ្វើឲ្យវាមានបញ្ហាចូលដីនៅពេលដែលចូលដីធ្វើឲ្យបូមហ្នឹងវាឆាប់ខូចឬក៏ឆាប់សឹកឬក៏ឆាប់មានបញ្ហាលិចធ្វើឲ្យខូចខ្សោយបូមតាក់ទងជាមួយនឹងបញ្ហាដែលតាក់ទងជាមួយបូមមួយទៀតគឺបញ្ហាស្បែកប្រាំងបើស្បែកប្រាំងដែលមានគុណភាពល្អយើងដាក់ទៅនឹងប្រើប្រាស់បានយូរព្រោះស្បែកប្រាំងគឺវាមានសុពលភាពដូចគ្នាក្នុងការប្រើប្រាស់មិនថាបងប្អូនជិះនៅលើផ្លូវជិតគឺក៏ផ្លូវឆ្ងាយគឺផ្ដោតសំខាន់ទៅលើស្បែកប្រាំងរបស់រថយន្តរថយន្តស្បែកប្រាំងគឺសម្រាប់ការពារនៅពេលដែលយើងចាប់ប្រាំងដូចជាមានបញ្ហាអីមួយនៅខាងមុខគឺយើងផ្ដោតទៅលើស្បែកប្រាំងដើម្បីចាប់ឲ្យវាស៊ីអញ្ចឹងគុណភាពស្បែកប្រាំងក៏វាមានសារៈសំខាន់ដែរខ្ញុំសូមបញ្ជាក់មួយទៀតគឺបើសំខាន់គឺល្អបំផុតនោះគឺមួយខែត្រូវពិនិត្យម្ដងមុននឹងយើងចេញដំណើរទៅខេត្តឬក៏ទៅផ្លូវឆ្ងាយឬក៏មានដំណើរកំសាន្តទៅកន្លែងណាមួយយើងចូលមកពិនិត្យមើលគឺមិនគិតថ្លៃទេព្រោះយើងពិនិត្យដើម្បីដឹងថាយើងបានពិនិត្យរួចរាល់នៅពាក់ព័ន្ធជាមួយនឹងគ្រឿងបង្គុំរបស់រថយន្តយើងផ្ទាល់តែម្ដងបាទសូមអរគុណ